ថ្ងៃមុនទៅគិរីរម្យថ្ងៃនេះគឺទៅកំពង់សោមម្ដងក៏ប៉ុន្តែទៅកំពង់សោមលើកនេះគឺទៅដេញមកយំនេះតគ្នាឥឡូវហ្នឹងគឺថាជើងវែងសាហាវហើយផ្លេចមិនបានទេជាមួយនឹង cushion Mamisa ធៀបសក់ផង Revely ផងមុខអីគឺមិនទាន់បាន make up អីទេមានអារម្មណ៍ថាចាឥឡូវហ្នឹងគឺខ្លួនឯងជើងវែងសាហាវមកហើយទៅគឺបែបស្រន់ស្លោដូចគ្នានេះហើយលើកហ្នឹងគឺខ្ញុំទៅមួយគ្រួសារខ្ញុំនេះតគ្នាយូរយូរអ៊ំមកលេងម្ដងនេះតគ្នា booking ទៅកំពង់សោមបណ្ដោយទៅឥឡូវហ្នឹងគឺយើងកំពុងតែចេញដំណើរទៅហើយតគ្នាទៅដល់អ្វីដែលខ្ញុំធ្វើមុនគេហ្នឹងគឺដូរជើងកាមេរ៉ាដោយសារតែជើងកាមេរ៉ាដែលបិទនៅក្នុងឡានរបស់ខ្ញុំហ្នឹងគឺវាខូចគេណោះគ្នាវាអត់សូវរឹងមាំទេអញ្ចឹងខ្ញុំទិញអាថ្មីហើយកញ្ចក់វិញគឺថាខ្ញុំបិទក្នុងឡានដែរគ្មានពេលទៅសាឡនទៅអីនឹងគេទេអញ្ចឹងបិទចឹងយកហ្មងទៅវាស្រួលដែរលឿនរហ័សនិយាយទៅគឺថាតែងខ្លួននៅក្នុងឡានហ្មងណាគ្នាសម្រាប់ការ make up របស់ខ្ញុំវិញអ្នកគ្នាគឺ step ទី1គឺខ្ញុំលាបជាមួយនឹង Blue UV ដែលគឺជាប្រភេទលេកាពីកម្ដៅថ្ងៃដែលមានជាតិសំណើមខ្ពស់ជួយ tone up ស្បែកមុខបានមួយកម្រិតការពារកាំរស្មី UVA UVB បានល្អយើងដឹងហើយអ្នកគ្នាថាទៅលេងសមុទ្រគឺវាក្តៅប៉ុណ្ណាអញ្ចឹងបើសិនជាបានលាប sunscreen ទៅគឺចប់ហ្មងហើយបន្ទាប់មកគឺខ្ញុំតបជាមួយនឹង cushion Mamisa អ្នកគ្នាមួយរយៈនេះគឺថាមុខខ្ញុំមានស្នាមតិចតួចដែរហើយបើប្រើ cushion នេះទៅគឺថាបើស្នាមបានល្អហ្មងធន់នឹងទឹកធន់នឹងញើសខ្ញុំដើរផ្សារតាំងពីព្រឹករហូតដល់ល្ងាចក៏ស្បែកមុខខ្ញុំអត់តលុកដែរនេះអ្នកគ្នាចាំមើលកន្លែងមុនហ្នឹងគឺថាស្នាមល្អប៉ុនយៈហ្មងនេះគឺស្នាមហ្នឹងគ្រាន់តែខ្ញុំតបមកឆ្វាច់ទៅគឺថាបាត់បដដូចយកអីមកប្លើចឹងហើយជួយការពារកម្ដៅថ្ងៃបានទៀតហូ cushion ណាបានល្អដូច cushion នេះគឺរលទៅគ្មានទេហើយពេលដែលតបទៅគឺថាអត់មានជាតិស្អិតទេសំខាន់ម្សៅគឺចូលមកអស់អស់ហ្មងសាច់ម្សៅឡើងគីឡូ5ឡងទៀតគឺថាបិទបាំងស្នាមរហូតដល់80%គឺស័ក្តិសមខ្លាំងមែនទែនដូចជាខ្ញុំចឹងដល់គ្នាគឺថាចូលចិត្តម្សៅក្រាស់ក្រាស់ទេចូលចិត្តតែការ make up បែបស្រាលស្រាលក្រេក្រេសាច់ម្សៅ cushion Mamisa នេះគឺថាស្ដើងខ្លាំងហ្មងក៏ប៉ុន្តែនៅតែបិទបាំងស្នាមបានទៀត best on the best ហើយនេះផ្លេចផ្លេចខ្លួនគឺយើងមកដល់ក្រុងពិសេសហេណូហើយនិយាយពីថាផ្លូវឡើងស្អាតឆាខ្វៃមកសមុទ្រលើកដំបូងហើយនិយាយតគ្នាមក outfit ខ្ញុំថ្ងៃនេះគឺថាពណ៌ blue ទាំងអស់ហ្មងអីអត់អាវមួយអាវនឹងពណ៌សគេតែងខ្លួនចឹងមកដើម្បីមកថតរូបឲ្យតែបានផាត់ជាមួយនឹង cushion Mamisa ដើរដល់ភាពជឿជាក់តែម្ដងអត់ខ្លាចពីពលឺថ្ងៃទេនេះតគ្នាចឹងឥឡូវហ្នឹងគឺខ្ញុំមកប្រោនដើម្បីមកថតរូបនៅមុខប្រោនណាគឺថាស្អាតណាថតលើកសាច់ហ្មងហើយពេលដែលខ្ញុំទៅមនុស្សឡើងច្រើនអ្នកគ្នាពេលដែល set set ចឹងយើងមកអង្គុយមកសមុទ្រចឹងមកនិយាយរឿងកំសត់ប្រាប់មឹកអាំងក៏ប៉ុន្តែឥឡូវហ្នឹងគឺមិនតបានទិញមឹកអាំងទេមកទិញ sushi សិនទិញ sushi នៅកន្លែងហ្នឹងអ្នកគ្នាឡើងទៅនោះនៅមុខប្រោនហ្នឹងឯងទិញអីញ៉ាំហើយឥឡូវយើងមកអង្គុយពេលដែលមកអង្គុយហ្នឹងឃើញមិត្តភក្តិចាក់ខ្វៃមកលេងទៀតចាមិត្តភក្តិចាក់ខ្វៃនេះគឺថាសាហាវហ្មងណាឡើង gangster អូអ្នកនរគ្នាខ្ញុំនិយាយមែនណាខ្ញុំមានអារម្មណ៍ថាគេលាបវាច្រើនពណ៌មែនតើអ្នកនរគ្នាមក sunset ដល់ឡើងស្អាតខ្ញុំឃើញ view ស្អាតពេកក៏គឺខ្ញុំនាំចែកចែងខ្ញុំទៅថតរូបមួយសិនគាត់ងាយបានមកសមុទ្រទេហើយត្រូវតែចាប់ខំថតហ្មងណាអ្នកនរគ្នាហើយយប់នេះគឺយើងគេងនៅកោះរាជបុត្រតែរំតែយើងទៅដល់ហ្នឹងឡើងយប់ជ្រៅហើយម៉ោង9ម៉ោង10អីហើយអ្នកនរគ្នាហើយកន្ទប់ដែលខ្ញុំគេងហ្នឹងគឺនៅមុខសមុទ្រហ្នឹងតែម្ដងមកយប់តែ40ដុល្លារអីទេហើយកន្ទប់គេអូ my god របៀបថាតង់មូលចុងហ្មង view វិញឡើងស្អាតណាស់គេតែគាត់ចង់ដឹងថា view ពេលថ្ងៃមិនកាកុំភ្លេចតាមដានវីដេអូក្រោយវីដេអូនេះគឺថាមានតែប៉ុណ្្នឹងឯងអ្នកគ្នាbye bye Good morning ចាតគ្នាថ្ងៃនេះគឺខ្ញុំងើបកដាព្រឹកតែម្ដងដើម្បីទៅហាត់ប្រាណចឹងណាក៏ប៉ុន្តែមុននឹងទៅហាត់ប្រាណគឺយើងមកធ្វើជាមួយនឹងទឹកផ្លែប៉ោមសិនទឹកនេះគឺថាជួយ detox យើងបានសាហាវ detox នេះគឺថា detox បែបធម្មជាតិហើយគឺយកមកទៅ gym ណាឆ្ងាយទេគឺយើងមក gym នៅក្រោមខុនដូយើងនឹងឯងដោយសារតែនៅក្នុងហ្នឹងគឺគេមាន gym មានអីឲ្យយើងចឹងតែតគ្នាមកមុខខ្ញុំគឺថាជិះកង់លើកដំបូង មកពេលដែលហាត់ប្រាណណាគឺថាផ្ទុយពីពេលដែលញ៉ាំនឹងហ្មងហើយនេះគឺខ្ញុំមកដើរម៉ាស៊ីនឲ្យតគ្នានិយាយទៅដើរម៉ាស៊ីននេះគឺខ្ញុំដើររាល់ព្រឹកហ្មងហើយដើរតែមួយផ្លែទេបើថាញើសវិញបាញ់និយាយគឺបាច់ញើសស្រួយស្រួយហ្មងណានេះតគ្នាមកស្បែកមុខខ្ញុំមកពេលបែកញើសហើយឡើងអាឡងហ្មងនិយាយមែនឡើង smooth មួយថ្ងៃហ្នឹងឲ្យតែបានហាត់ប្រាណគឺមានអារម្មណ៍ថាខ្លួនឯងស្គមហ្មងឲ្យតែថាម៉ោង7ម៉ោង8អីគឺថាខ្ញុំងើបហើយបន្ទាប់ពីហាត់ប្រាណហើយគឺយើងមកងូតទឹកចាអ្វីដែលខ្ញុំធ្វើដំបូងគេហ្នឹងគឺជាការលាងមុខនឹងតែម្ដងចាំការទៀនដល់គ្នាអើយស្អិតខ្លួននឹងចង់ងាប់ប៉ុន្តែមុខគឺថាសំខាន់ណាស់ចង់មកលាងស្បែកមុខសតមុននឹងយើងទៅងូតទឹកចឹងណាពេលព្រោះថាមុខខ្ញុំមកសប្បាយតែប៉ះញើសខ្លួនឯងហ្នឹងក៏ឡើងរឡើងល្មោះដែរចង់ឲ្យមកលេងជាមួយនឹងសាប៊ូម៉ាមីសានេះគឺថាត្រូវហ្មងហើយបន្ទាប់មកគឺយើងទៅកក់សង់ងូតទឹកឲ្យបានក្អូបក្អូបតែតគ្នាហើយកុំភ្លេចដោះថ្មីផងយ៉ាងម៉េចស្អុយហើយឥឡូវហ្នឹងគឺខ្ញុំមកលេងជាមួយនឹង Pro UV របស់ម៉ាមីសាមកទីបនេះហើយគឺខ្ញុំប្រើឡើងចាស់ក៏ប៉ុន្តែគឺមិនតន់អស់ទៀតប្រើបានយូរមែនតើតគ្នាហើយ sunscreen នេះអ្នកគ្នាគឺថានៅផ្ទះក៏យើងត្រូវតែលាបដែរខ្ញុំស្រឡាញ់ថងថាដាក់ភ្លាមគឺថាមុខ glow smooth ភ្លាមហ្មងមុខឡើងចាញ់ជាមួយនឹងកញ្ចក់ហ្មងណាអ្នកគ្នាហើយបន្ទាប់មកគឺខ្ញុំដាក់ជាមួយនឹង BB ពណ៌ pink និយាយទៅគឺខ្ញុំសុបតែសើជាមួយនឹងសាច់ BB គេហ្មងអត់មានហូបប្រតិបតាអត់កចូលមុខអស់អស់លឿនលឿនចឹងហ្មងស្រឡាញ់សាហាវនេះគឺខ្ញុំប្រើប្រាស់ជាមួយនឹងពងម៉ាមីសាដើម្បីតបចូលទីដើម្បីឲ្យវាកាន់តែ glow អ្នកគ្នាមើលស្បែកមុខនឹងស្អាតឥឡូវមើលតែ result ទៅដឹងឯនេះខ្យល់និយាយហ្មងណាបន្ទាប់ពីយើងលាបជាមួយនឹងលេកាពីកម្ដៅថ្ងៃហើយហើយគឺយើងមកធ្វើជាមួយនឹងម្ហូបម្ដងអ្នកទាំងគ្នាគឺខ្ញុំអត់មានធ្វើអីច្រើនទេគឺថាមីទៀតហើយនេះគឺខ្ញុំធ្វើជាមួយនឹងមីហឹរកូរ៉េចង់និយាយថាឆ្ងាញ់សាហាវហ្មងឆ្ងាញ់ជាងនៅហាងទៀតមីកូរ៉េណូនេះគឺខ្ញុំធ្វើខ្លួនឯងដាក់កម្រិតហឹរហោះ7កម្រិត កម្រិតបូកបូកអ្នកតាគ្នានិយាយទៅគឺខ្ញុំចូលចិត្តញ៉ាំហឹរណារបស់ហឹរជូរផ្អាប់អីហ្នឹងគឺថាលេខ1ហើយបន្ទាប់ពីញ៉ាំអីហើយគឺត្រូវរៀបអវ៉ាន់ដើម្បីទៅថតអ្នកតាគ្នាថ្ងៃនេះហើយគឺខ្ញុំទៅថតជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំនិយាយទៅហាងកាហ្វេនៅនេះគឺថាស្អាតសាហាវត្រៀមឈុតមកចង់100ឈុតហើយនេះគឺថាឆ្លៀតដាំមកប៉ោះអីនៅនេះនិយាយទៅធ្វើការថ្ងៃនេះគឺថាហត់មែនតើតែមកដល់ផ្ទះភ្លាមគឺថាបញ្ញាប់ងូតទឹកលាងមុខហើយហើយគឺខ្ញុំដាក់ជាមួយនឹង night cream ហ្មងអ្នកតាគ្នាលាបជាមួយនឹង night cream ដើម្បីជួយព្យាបាលស្បែកមុខដែលមានមុនមានរោកន្ទួលនិយាយទៅ night cream នេះគឺជួយបញ្ហាស្បែកមុខបានគ្រប់ប្រភេទថ្ងៃនេះគឺថាហត់អស់តោះហ្មងចាពីព្រឹករហូតដល់យប់ហើយត្រូវតែមើលថែស្បែកមុខតិចអ្នកតាគ្នានិយាយទៅអ្នកគ្នាចង់មកស្បែកមុខដែល smooth អឡងគឺអាចសាកមកប្រើប្រាស់ជាមួយនឹងឈុតម៉ាមីសាបានចាតម្លៃសមរម្យក៏ប៉ុន្តែគុណភាពគឺថាល្អមែនតើតើតើគ្នាមកជួយរើសឈុតឲ្យខ្ញុំទិញមើលដោយសារតែថ្ងៃនេះគឺខ្ញុំត្រូវទៅមើលជាមួយនឹងសមាជិកថ្មីនេះគឺជារ៉ូបទី1តើគ្នាពណ៌សខីខ្ជូហើយនេះគឺជារ៉ូបទី2លោកថ្ងៃនេះគឺខ្ញុំចង់បានបែបថាស្រាលស្រាលស្រស់ស្រាយហើយកបោវិញអ្នកគ្នាគឺខ្ញុំដឹងថាយកមួយណាទេប៉ុន្តែគឺខ្ញុំស្រឡាញ់ពណ៌ខ្មៅនេះជានិយាយទៅគឺថាសមនឹងឈុតខ្ញុំហ្មងណាហើយសម្រាប់សមាជិកថ្មីថ្ងៃនេះហើយគឺខ្ញុំមកមើលជាមួយនឹង ឡាន Forthing សម្រាប់រថយន្ត Forthing T5 Evo 2025គឺមានតម្លៃត្រឹមតែ30000ជាងតែប៉ុណ្ណោះហើយសម្រាប់ model ដែលខ្ញុំមើលអ្នកគ្នាគឺមានពីរពណ៌មានពណ៌ខ្មៅហើយនិងពណ៌សរូបរាងគឺបែប sport car ស្អាតទាក់ទាញ luxury ហើយធំទូលាយទៀតគ្រាន់តែចូលមកដល់ខាងក្នុងវិញគឺមានរថធំទូលាយមែនតើរីឯអេក្រង់កំសាន្តណាគឺមានទំហំរហូតដល់10.25អ៊ីងមានកន្លែងដាក់សាកថ្មទូរស័ព្ទ USB wireless charge មានរហូតដល់4កន្លែងហើយក៏មានកន្លែង function ជាច្រើនទៀតសម្រាប់ដាក់អីវ៉ាន់អូយតោះគ្នាយីមែនណាឡាននេះគឺថានារីនារីចូលចិត្តណាស់ហើយផ្នែកខាងក្នុងក៏មានកៅអីម៉ាស៊ីនម៉ាសាក្តៅត្រជាក់ព្រមទាំងមានជាមួយនឹង memory set ដែលយើងអាច set បាន4របៀបផងដែរហើយរថយន្ត Forthing ក៏មានបំពាក់ដោយកាមេរ៉ា360 degree និងកាមេរ៉ា record ផ្នែកខាងមុខខាងក្រោយក៏ដូចជា sensor មួយជុំឡានផងដែររីឯផ្នែកដំបូលនៃរថយន្តវិញគឺជាប្រភេទ panoramic sunroof ដែលមានទំហំធំទូលាយដែលយើងអាចបើកបានទៅដល់ខាងក្រៅផងដែរពិសេសបំផុតមកសម្រាប់អ្នកដែលគាត់ចូលចិត្តដើរលេងតាមខេត្តដូចខ្ញុំចំណុចដែលទាក់ទាញមួយទៀតរបស់រថយន្ត Forthing នោះគឺជាផ្នែកចង្គៀងដែលបំពាក់ទៅដោយចង្គៀង daytime running light មិនថាការបើកបរពេលថ្ងៃឬមួយក៏ពេលយប់កាន់តែផ្ដល់នូវជាមួយនឹងភាពងាយស្រួលស្អាតទាក់ទាញគឺអាចដំឡើងឬមួយក៏ទម្លាក់ពន្លឺបានដោយស្វ័យប្រវត្តិហើយសម្រាប់ផ្នែកខាងក្រោយវិញអ្នកគ្នាក៏ទលាយដែរមានកន្លែងដាក់អវ៉ានព្យួរអវ៉ានជាច្រើនទៀតចំណុចពិសេសមួយទៀតដែលខ្វះបានរបស់រថយន្ត Forthing នោះគឺជាការធានាទៅលើម៉ាស៊ីនពេញមួយជីវិតនិងការធានាទៅលើគ្រឿងបន្លាស់រយៈពេល5ឆ្នាំ150,000គីឡូម៉ែត្រហើយទាំងមានការ free លាងឡានពេញមួយជីវិតទៀតនិងការ free ប្ដូរប្រេងម៉ាស៊ីនចំនួន2ដងនិងកម្រាលជើងមួយឈុតថែមទាំងកម្រាលគូតក្រោយទៀតហើយផ្នែកខាងក្រោយគឺមានមុខងារពិសេសគឺជាមួយនឹងមុខងារក្រវីជើងបាក់គូតក្រោយដែលមានកន្លែងដាក់អវ៉ាន់ជាច្រើនធំទូលាយទំនើបទាន់សម័យខ្លាំងហ្មងរថយន្ត Forthing គឺមានបំពាក់ជាមួយនឹងម៉ាស៊ីន Mitsubishi របស់ជប៉ុនដែលមានកម្លាំងពិសេសរហូតដល់197 HP បូកជាមួយនឹង Turbo Charger ផងដែរកម្រិតស៊ីសាំងវិញគឺត្រឹមតែ6.6លីត្រក្នុង100គីឡូម៉ែត្រស៊ីតិចខ្លាំងមែនតើហើយនេះដល់គ្នា Forthing ក៏មានជាមួយនឹងឡានបំពើកៅអីដែរណាសម្រាប់ព័ត៌មានលម្អិតសូមធ្វើការទំនាក់ទំនងទៅកាន់ផ្នែក sales ឈ្មោះចិន្តាដើម្បីទទួលបានជាមួយនឹងព័ត៌មានលម្អិតបន្ថែមនិងទទួលបានជាមួយនឹង promotion ពិសេសហើយនេះគឺជាលេខទូរស័ព្ទគាត់អ្នកទាំងគ្នាអ្នកទាំងគ្នានៅចាំអីទៀតមកក្លាយជាម្ចាស់ឡាន Forthing ទាំងគ្នាហើយសម្រាប់ទីតាំងវិញគឺងាយស្រួលរកខ្លាំងមែនតើអ្នកទាំងគ្នាគ្រាន់តែជិះពីស្ពានឆូចវ៉ាមកត្រឹមតែ3គីឡូម៉ែត្រតែប៉ុណ្ណោះដែលទីតាំងគឺស្ថិតនៅលើផ្លូវ 6A ដែលយើងជិះពីស្ពានឆូចវ៉ាមកគឺយើងគ្រាន់តែបាត់ឆ្វេងទេអ្នកទាំងគ្នានឹងឃើញជាមួយនឹង showroom របស់ឡាន Forthing ហើយ។